5ខែដើមឆ្នាំ2018នេះមជ្ឈមណ្ឌលជាតិផ្ដល់ឈាមទទួលអំណោយឈាមប្រមាណ 35,000 ផ្លោកបាទដោយឡែកសន្ទុះនៃតម្រូវការឈាមនៅទូទាំងប្រទេសក្នុងរយៈពេល5ខែដើមឆ្នាំ2018នេះមានការកើនឡើងពី 15 ទៅ 20% បើធៀបនឹងឆ្នាំ2017លោកវិចារបណ្ឌិតហុកកំចៃប្រធានមជ្ឈមណ្ឌលជាតិផ្ដល់ឈាមបានឲ្យដឹងនៅក្នុងថ្ងៃទី5មិថុនានេះនៅក្នុងឱកាសដែលទទួលអំណោយឈាមពីបុគ្គលិកនៃក្រុមហ៊ុនឯកជនចំនួន3គឺក្រុមហ៊ុនប្រេងតនៈសូគីមិកក្រុមហ៊ុនសន្តាគារសុខានិងបុគ្គលិកនៃមន្ទីរពេទ្យចរិយភ្នំពេញហើយតម្រូវការឈាមនិងការផ្គត់ផ្គង់ឈាមមានប្រមាណ200ផ្លោកជារៀងរាល់ថ្ងៃក្នុងនោះអ្នកស្ម័គ្រចិត្តប្រមាណតែមានតែ 30% ប៉ុណ្ណោះក្រៅពីនោះសាច់ញាតិរបស់ក្រុមគ្រួសារអ្នកជំងឺគឺជាអ្នកផ្ដល់ឈាមដូច្នេះទើបមជ្ឈមណ្ឌលផ្ដល់ឈាមអាចឆ្លើយតបបានជាមួយនឹងតម្រូវការឈាមបាទសូមតាមបានការលើកឡើងរបស់វិជ្ជាមណ្ឌលហុកកំចេងពលមកដល់ពេលនេះគឺយើងបានទទួលឈាមនិងក៏ដូចជាការផ្គត់ផ្គង់ឈាមប្រមាណជាជាង 35,000 ផ្លោកនៅទូទាំងប្រទេសទៅដល់អ្នកជំងឺនិងមន្ទីរពេទ្យទាំងអស់នៅក្នុងទាំងរាជធានីទាំងនៅគ្រប់ខេត្តក្រុងទាំងអស់បាទហើយចំនួននៃសេចក្តីត្រូវការឈាមនេះគឺថាយើងឃើញថាមានសន្ទុះកើនឡើងជាងឆ្នាំ2017ក្នុងអត្រាពី15ទៅ 20% បាទដូច្នេះគឺនៅក្នុងឆ្នាំ2018នេះបើតាមការប៉ាន់ស្មានយើងអាចត្រូវការឈាមប្រមាណជា 85,000 ផ្លោកសម្រាប់ជួយទៅដល់អ្នកជំងឺបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលត្រូវការឈាមហើយសម្រាប់ព្យាបាលនៅគ្រប់មន្ទីរពេទ្យទាំងអស់នេះជាប្រសាសន៍របស់លោកប្រចាំដិតហុកកំចេងបាទអគ្គទស្សនិកជននៅវគ្គក្រោយយើងនឹងជម្រាបជូនព័ត៌មានជំនាញនៃការបោះឆ្នោតជាតិឆ្នាំ2018ពីម្ដងគណៈពេលនេះសូមពេលស្ដាប់បន្តិចចា៎